បាទសូមគោរពជំរាបសួរប្រិមិត្តទាំងអស់គ្នាជាពិសេសគឺអតិជនរបស់ក្រុមហ៊ុនយន្តឡានឆែលឡេតប្រចាំប្រទេសកម្ពុជាបាទថ្ងៃនេះដែរជួបជាមួយខ្ញុំបាទភក្តីខ្ញុំបាទនិរោធបាទយើងទាំងពីរជាទីប្រឹក្សាផ្នែកលក់ផ្ទាល់ប្រចាំក្រុមហ៊ុនយន្តឆែលឡេតប្រចាំប្រទេសកម្ពុជាបាទបាទហើយថ្ងៃនេះស្វាគមន៍មកកាន់ជាមួយនឹងឆែលឡេត TalkShow បាទនិរោធកម្មវិធី Challenge Talk Show គឺជាកម្មវិធីខ្លីៗមួយដែលយើងផ្ដល់ជាមួយចំណេះដឹងទូទៅទៅលើរថយន្តជាពិសេសគឺយើង focus ជាមួយនឹងបច្ចេកវិទ្យាថ្មីដែលបានបំពាក់ជាមួយរថយន្ត Challenge ប្រចាំប្រទេសកម្ពុជាយ៉ាងណាបាទត្រូវហើយបាទហើយយើងទាំងពីរអ្នកក៏បានស្ថិតនៅក្នុង showroom ទីសាខាកណ្ដាលរបស់ក្រុមហ៊ុនរថយន្ត Land Challenge ដែលមានទីតាំងនៅលើផ្លូវសហព័ន្ធរុស្ស៊ីជិតស្ពានអាកាស7មករាបើសិនជាបងប្អូនចុះពីស្ពានអាកាស7មករាមកប្រហែលជា500ម៉ែត្របងប្អូនមើលខាងស្ដាំដៃនោះបងប្អូននឹងឃើញទីសាខាកណ្ដាលរបស់រថយន្ត Challenge ប្រចាំប្រទេសកម្ពុជាបាទតែបងប្អូនអរគុណហើយនិរោធសុខសប្បាយទេថ្ងៃនេះបាទសុខទុក្ខធម្មតាហើយតកតូវជាមួយ topic យើងថ្ងៃនេះគឺយើងលើកយកជាមួយនឹងប្រព័ន្ធសុវត្ថិភាពនៃរថយន្តមួយប្រភេទរបស់យើងដើម្បីទៅឲ្យប្រិមិត្តគាត់បានដឹងបាទនោះគឺរថយន្ត Challenge Equinox Series ថ្មីរបស់យើងបាទហ្នឹងហើយបាទហើយកាត់បន្តិចដែរតកតូវជាមួយនឹងរថយន្តពេលខ្លះការសម្រេចចិត្តទិញរថយន្តប្រិមិត្តទាំងអស់គ្នាគាត់គិតថាជាការងាយស្រួលមែនទែនប៉ុន្តែអ្វីដែលសំខាន់គឺវាមានចំណុចរបស់វាអញ្ចឹងចង់សួរនិរោធថាថ្ងៃនេះបើសិនជានិរោធសម្រាប់ចិត្តចង់ទៅរុនថ្មីតើនិរោធនឹង focus ទៅលើចំណុចណាមួយនៃរយន្តថ្មីបាទអរគុណប្រក្តីសម្រាប់ខ្ញុំបើសិនជាខ្ញុំជ្រើសរើសយករយន្តមកប្រើប្រាស់ចំណុចទី1ដែលខ្ញុំត្រូវគិតគឺប្រព័ន្ធសុវត្ថិភាពព្រោះឯងប្រព័ន្ធសុវត្ថិភាពសំខាន់ណាស់អញ្ចឹងរយន្តគឺជួនដំណើរយើងគ្រប់ទីកន្លែងមិនថាផ្លូវជិតមិនថាផ្លូវឆ្ងាយទេបាទរាល់ការបើកបរប្រចាំថ្ងៃគឺប្រព័ន្ធសុវត្ថិភាពសំខាន់ហើយចំណុចទី2គឺតកតងជាមួយនឹងការ designអញ្ចឹងការ design តាក់ទងជាមួយនឹងភាពស្រស់ស្អាតរបស់រថយន្តទាំងខាងក្នុងទាំងខាងក្រៅបាទហើយចំណុចទី3គឺតាក់ទងគេហៅថា comfort ណាបាទតែគេថាផាសុខភាពនៅពេលដែលយើងបើកបររាល់ការបើកបរទីជិតឬក៏ទីឆ្ងាយអាហ្នឹងគឺជាចំណុចបន្ថែមហើយមួយទៀតអ្វីដែលសំខាន់មួយទៀតនោះគឺគេហៅថា smart technology អញ្ចឹងសម្រាប់រថយន្ត series ក្រោយៗនេះគឺបំពាក់ជាមួយនឹងគេហៅថាប្រព័ន្ធសុវត្ថិភាពឬជា technology ទំនើបទំនើបអញ្ចឹងប្រព័ន្ធ technology គឺវាជួយយើងបានច្រើនដែរបាទតន្ត្រីនេះរត់អញ្ចឹងឲ្យមើលបងប្អូនគ្នាការទិញរថយន្តយកនិយាយថាយើងមើលខាងក្រៅទៅគឺការ design ស្អាតស្អាតដូចគ្នាបាទម្យ៉ាងម្នាក់ប៉ុន្តែសំខាន់គឺជាប្រព័ន្ធសុវត្ថិភាពអ្វីដែលបានបំពាក់ខ្លះជាមួយនឹងរថយន្តនៅបែកខាងក្នុងបាទព្រោះយើងគិតថារថយន្តចាប់ទុកថាជាសមាជិកគ្រួសារម្នាក់បាទព្រោះតែងតែជូនយើងទៅគ្រប់ទីកន្លែងពេលខ្លះពេលមិត្តអញ្ជើញទៅខេតចំណាយពេល 3-4 ម៉ោងលើឡានអញ្ចឹងមានន័យថាត្រូវការឡានមួយដែលផ្ដល់សុវត្ថិភាពមែនទែនបាទអាចនិយាយថារថយន្តឬក៏ឡានដែលយើងប្រើប្រាស់រាល់ថ្ងៃគឺជាអង្គរៈផ្ទាល់ខ្លួនមួយដែលការពារក្រុមគ្រួសាររបស់យើងនៅពេលធ្វើដំណើរបាទអញ្ចឹងថ្ងៃនេះពួកយើងទាំងពីរនាក់នឹងលើកយកជាមួយនឹងប្រព័ន្ធសុវត្ថិភាពអីគេខ្លះដែលរថយន្តរបស់យើងបានបំពាក់ជាពិសេសគឺទៅលើរថយន្ត Equinox សេរីថ្មីរបស់យើងយើងអាចនិយាយថារថយន្ត Equinox សេរីថ្មីរបស់យើងគឺជារថយន្តកម្ពុជាដែលបានបំពាក់ស្ពេចច្រើនជាងគេលើទីផ្សារបាទដែលលើទំហំប្រភេទរថយន្ត SUV 5កៅអីលក្ខណៈគួរសារនេះរត់មិនត្រឹមតែសុវត្ថិភាពទេអាចនិយាយថាជារថយន្តឆ្លាតវៃមួយដែលផ្ដល់ទាំងសុវត្ថិភាពនិងផាសុកភាពទៅដល់ម្ចាស់រថយន្តបាទអញ្ចឹងកុំឲ្យខាតពេលយូរចង់ឲ្យប្រិមិត្តទៅមើលរូបរាងនៃការ design របស់រថយន្ត Equinox ទាំងអស់គ្នាបាទអញ្ជើញក្រោយពីបានទស្សនាវីដេអូ highlight ហើយតក្តីបាទនិរោធចំណុចដែលខ្ញុំចាប់អារម្មណ៍ដំបូងនៅក្នុងវីដេអូ highlight ណាតកតងជាមួយនឹងការ design ពិតជាស្រស់ស្អាតអញ្ចឹងសម្រាប់តក្តីតកតងជាមួយនឹងការ design តក្តីគិតយ៉ាងម៉េចដែរបាទបាទនិរោធតកតងជាមួយនឹង Equinox របស់យើងខ្ញុំសម្រាប់ខ្ញុំគឺពេញចិត្តមែនទែនហ្មងទី1ខ្ញុំផ្ដោតសំខាន់ទៅលើការ design ខាងក្រៅអាចថាវាមិនមែន design ថាឲ្យអស្ចារ្យជាងគេប៉ុន្តែអាចថាជារចកាលថ្មីរឿងថ្មីដែលមើលទៅតាក់ចិត្តរបស់ជិះពេលជិះលើដងផ្លូវណាហើយមិនត្រឹមតែបែកខាងក្រៅទេបែកខាងក្នុងក៏ស្អាតស្អាតដូចគ្នាអ្វីដែលខ្ញុំស្រឡាញ់ជាងគេគឺវាបានបំពាក់ស្បែកណាគឺពណ៌ខ្មៅលាយជាមួយនឹងពណ៌បាញ់ក្តាមបាទគឺមើលទៅអាចនិយាយថាពណ៌ពេញនិយម
ហើយទៅលើការប្រើប្រាស់ក៏វាអត់សូវប្រឡាក់ដូចគ្នាដែរហើយម្យ៉ាងវិញទៀតនៅខាងក្នុងធំណាទៅលាយមែនតើសម្រាប់5នាក់គឺទៅលាយជូនហ្មងហ្នឹងហើយទៅលាយអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានសមាជិកគ្រួសារ5នាក់ឬក៏6នាក់ខ្ញុំគិតថារថយន្តក៏ប៉ុណ្ណេះប៉ិតជាស័កសមសម្បាច់បារម្ភទេសម្បាច់បារម្ភឲ្យខ្ញុំហ៊ាននិយាយអញ្ចឹងហ្មងបាទថាអូមើលខាងក្នុងឃើញរថយន្តនេះតូចឃើញរថយន្តនេះគេហៅថាខ្លីតែប៉ិតជាស្រាយបើសិនជាបងប្អូនបានអញ្ជើញមកទស្សនាផ្ទាល់ណាតាក់ទងជាមួយនឹងគេហៅថារូបរាងជាក់ស្រាយរបស់រថយន្តបងប្អូនប៉ិតទៅពេញចិត្តហើយហ្នឹងហើយហើយបើយើងនិយាយទៅលើការ design ហើយអ្វីដែលសំខាន់ថ្ងៃនេះគឺទៅលើប្រព័ន្ធសវត្ថិភាព safety system អញ្ចឹងបើនិយាយពីប្រព័ន្ធសវត្ថិភាពវិញដោយប្រចាំពីខាងដើមគឺខ្ញុំហឺហ៊ាននិយាយថា Equinox គឺជារថយន្ត SUV លក្ខណៈគ្រួសារ5កៅអីដែលមាន spec ប្រព័ន្ធសវត្ថិភាពច្រើនជាងគេហើយនិយាយថាជារថយន្តឆ្លាតវៃមួយដែល spec របស់វាបើថាខ្ញុំនិយាយម្នាក់ឯងហ្នឹងគឺនិយាយអត់ហើយអញ្ចឹងចែកគ្នាថ្ងៃនេះបាទអញ្ចឹងឥឡូវយើងចាប់ផ្ដើមជាមួយនឹងចំណុចទី1ហ្មងទៅបាទទាំងអស់សត្វតាសត្វតាសំខាន់ទាំងអស់គ្នាបាទសម្រាប់ចំណុចទី1ជាចំណាប់អារម្មណ៍របស់ប្រក្តីដំបូងហ្នឹងណាបាទអញ្ចឹងប្រក្តីចង់លើកយកចំណុចប្រព័ន្ធសុខភាពអីដើម្បីចែកជូនបងប្អូនដែលគាត់កំពុងតែទស្សនាបាទឥឡូវសម្រាប់ចំណុចទី1ដែលខ្ញុំនឹងលើកឡើងឲ្យប្រិមិត្តគាត់ធ្វើការដឹងពី spec នៃរថយន្ត safety របស់យើងគឺខ្ញុំនឹងលើកយកជាមួយនឹងប្រព័ន្ធគេហៅថានៅក្នុងក្រុងពេលខ្លះគាត់ប្រើទៅក្នុងការចូលចតគឺចាអៀតអញ្ចឹងអីគឺនុករបស់យើងបានបំពាក់ជាមួយនឹងប្រព័ន្ធគេហៅ parking assist sensor បាទដែលរថយន្តរបស់យើងបានបំពាក់ជាមួយនឹង sensor ទាំងមុខទាំងក្រោយខាងមុខ6គ្រាប់ខាងក្រោយ4គ្រាប់ស្ដាប់ទៅពិតជាពិសេសហើយសុវត្ថិភាពខ្លាំងហ្នឹងហើយព្រោះដោយសារអា parking assist sensor ហ្នឹងនៃរថគឺយើងមានជុំវិញឡានតែម្ដង10គ្រាប់អញ្ចឹងវាជំនួយទៅដល់ការចូលចតរបស់ប្រិមិត្តបាទមិនថាកន្លែងតូចចៀតប៉ុណ្ណាក៏ដោយវានឹងធ្វើការ alert ជាសំឡេងក៏ដូចជាបានភ្ជាប់ជាមួយប្រព័ន្ធរំញ័រកៅអីដល់អ្នកបើកបរអូពិសេសបាទខ្ញុំធ្លាប់ឮតែគេហៅថា sensor កាមេរ៉ាវាឲ្យជាសំឡេងនិងរូបភាពអ្វីដែលសំខាន់ឮតែដេញនិយាយមិញណាថាមានប្រព័ន្ធញ័រកៅអីហ្នឹងហើយប្រព័ន្ធញ័រកៅអីហ្នឹងបើសិនបច្ចេកទេសគេហៅថា seat vibration alert បាទអញ្ចឹងវានឹងភ្ជាប់គ្នាជាមួយនឹង sensor ពេលដែលយើងគៀកជាមួយវត្ថុអីមួយជុំវិញឡានវានឹងធ្វើការរំញ័រកៅអីបន្តិចដើម្បីឲ្យអ្នកបើកបរគាត់ចាប់អារម្មណ៍បានថាគាត់អាចប៉ះបានទេហ្នឹងហើយហើយខាងក្រោយយើងនេះដែរនៅរថក៏បានបំពាក់ជាមួយនឹងកាមេរ៉ា HD ដែលផ្ដល់កម្រិត resolution ទៅដល់អ្នកបើកបរឃើញច្បាស់អញ្ចឹងមិនត្រឹមតែ sensor មិនត្រឹមតែរំញ័រក៏អីបូកជាមួយនឹងកាមេរ៉ាខាងក្រោយទៀតគឺងាយស្រួលមែនតើហ្នឹងហើយបាទតែក្ដីខ្ញុំមានចម្ងល់បន្តិចមិនតាក់ទងជាមួយនឹងប្រព័ន្ធញ័រក៏អីបាទសម្រាប់ការញ័រហ្នឹងញ័រតែពីខាងក្រោយឬក៏ញ័រ360ដឺក្រេជាមួយឡានតែម្ដងបាទនេះរត់តាក់ទងជាមួយនឹងប្រព័ន្ធរំញ័រកៅអីនេះណាគឺយើងអាចនិយាយថា360ដឺក្រេនៃកៅអីអ្នកបើកបរមានន័យថាកៅអីទាំងមូលរបស់អ្នកបើកបរគឺវានឹងធ្វើការ alert រំញ័រហ្នឹងមានន័យថាឧទាហរណ៍ថា sensor យើងគៀកជាមួយខាងស្ដាំដៃអញ្ចឹងកៅអីអ្នកបើកបរគឺយើងរំញ័រតែខាងប៉ែកខាងស្ដាំដៃទេបាទបាទបើយើងគៀកខាងឆ្វេងគឺវាញ័រប៉ែកខាងឆ្វេងអញ្ចឹងខ្ញុំថាខ្ញុំហ៊ាននិយាយថាចំណុចអាប្រភេទរំញ័រកៅអីនេះណារថយន្តផ្សេងគឺអត់មាននេះខ្ញុំហ៊ាននិយាយចឹងហ្មងព្រោះដោយសារនេះគឺជាតិចណូឡូជុំក្រោយរបស់ខាង General Motor ដែលបានបំពាក់ជាមួយនឹងរថយន្ត Equinox របស់យើងបានអត់តន់អស់ទេនីរ៉ូតយើងក៏បានបំពាក់បន្ថែមជាមួយប្រព័ន្ធ Rear Cross Traffic Alert ដែលជាប្រព័ន្ធជំនួយទៅដល់ការបើកបរពេលដែលយើងអាយ៉ាយថយក្រោយអញ្ចឹងពេលដែលយើងអាយ៉ាយថយក្រោយយើងមានប្លង់ខ្លះយើងមើលចាប់អត់បានចេញពីកញ្ចក់ឡានរបស់យើងទេអញ្ចឹងពេលដែលមានរថយន្តឬក៏ម៉ូតូបើកពីឆ្វេងមកស្ដាំវានឹងធ្វើការឲ្យដំណឹងជាសញ្ញាផ្ទាល់ហ្មងនៅក្នុងកាមេរ៉ារបស់យើងអេក្រង់ណាបាទអញ្ចឹងប្រហែលថាមកពីឆ្វេងឬស្ដាំដែលបញ្ជាក់ជាមួយនឹងការពេលអាយ៉ែទៅមានប៉ះជាមួយនឹងអ្នកដែលមកពីខាងប៉ែកជំហៀងបាទអញ្ចឹងអានេះក៏ជាចំណុចមួយដែលសំខាន់មែនទែនប្រិមិត្តមិនតន់អស់ទេមិនត្រឹមតែម៉ូតូឬក៏អ្នកជិះឡានទេសំបីតែអ្នកថ្មើរជើងឬក៏អ្នកជិះកង់ក៏ប្រព័ន្ធយើងបានបំពាក់មកក៏ឆាប់ដូចគ្នាដូចគ្នាបាទគឺប្រព័ន្ធ rear pedestrian detection គឺជាប្រព័ន្ធដែលចាប់ជាមួយនឹងអ្នកថ្មើរជើងឆ្លងកាត់ខាងក្រោយឬក៏អ្នកជិះកង់ខាងក្រោយអញ្ចឹងបញ្ជាជាមួយនឹងយថាហេតុផ្សេងផ្សេងបាទបាទអញ្ចឹងទាំងអស់នេះហើយគឺជាប្រព័ន្ធដែលបំពាក់យ៉ាងល្អបំផុតសម្រាប់រថយន្ត Equinox របស់យើងប៉ុន្តែបើគាត់ថាប្រព័ន្ធហ្នឹងហើយអត់ទាន់គ្រប់ទេនិរោធបាទអ្វីដែលយើងចង់ប្រាប់មួយទៀតណាគឺជាប្រព័ន្ធauto parking គឺជាប្រព័ន្ធចូលចតដោយស្វ័យប្រវត្តិពិតជាពិសេសមែនបាទបាទនេះរត់មានន័យថាពេលខ្លះបងបងស្រីស្រីគាត់ពិបាកចតគាត់អត់ប្រកាយក្នុងការចូលចតទេកន្លែងរៀងចៀតអីបន្តិចចឹងទៅអញ្ចឹងគាត់អាចពឹងផ្អែកទៅលើប្រព័ន្ធចូលចតដោយស្វ័យប្រវត្តិដែលបានបំពាក់រួចហើយ
ទៅលើរថយន្ត Equinox របស់យើងអញ្ចឹងរថយន្តនឹងធ្វើការចូលចតដោយស្វ័យប្រវត្តិហ្មងអញ្ចឹងមកថាកាន់តែជួយសម្រួលកាន់តែងាយស្រួលដល់អ្នកបើកបរទៀតហើយបាទបាទអញ្ចឹងនេះជាចំណុចដែលយើងតាក់ទងជាមួយនឹងការចូលចតនៃរថយន្ត Equinox របស់យើងអញ្ចឹងចូលដល់ចំណុចទី2នេះរត់បាទអរគុណទាំងនេះបងប្អូនទស្សនិកជនចំណុចទី2ពិតជាពិសេសហើយមានសារៈសំខាន់ខ្លាំងមែនទែនសម្រាប់បងប្អូនដែលជាអ្នកបើកបរដែលគេឲ្យឈ្មោះថាប្រព័ន្ធគេថាប្រព័ន្ធវ៉ាជេអញ្ចឹងប្រព័ន្ធនេះមានមុខងារផ្ដល់ដំណឹងនៅពេលដែលមានរថយន្តឬក៏ម៉ូតូពីខាងក្រោយដែលគាត់ចង់វ៉ាចង់ជែងជាធម្មតាតែក្តីទៅពេលដែលយើងមើលកញ្ចក់ផ្សាយមួយចំនួនគឺយើងមើលអត់ឃើញត្រឹមត្រូវនៅរថចាក់អត់បានអស់ទេបាទហ្នឹងហើយអញ្ចឹងប្រព័ន្ធផ្ដល់សញ្ញាវ៉ាជែងដែលភាសាបច្ចេកទេសគេហៅថា Lane Change Alert with Side Blind Spot ហ្នឹងវានឹងផ្ដល់សញ្ញានៅលើកញ្ចក់ឆ្វេងស្ដាំឲ្យយើងដឹងថានៅខាងឆ្វេងនៅខាងស្ដាំមានឡានឬក៏ម៉ូតូដែលចង់វ៉ាដែលចង់ជែងយើងបាទបាទគៀកប្រប៉ុណ្ណាពលាឆ្ងាយប្រប៉ុណ្ណាគឺយើងដឹងដែរអូខេអូខេកាន់តែស្អមែនតើណាតែល្អហើយហើយក៏កាន់តែពិសេសជាងនេះទៅទៀតណាយើងមាន2ចំណុចទៀតអូខេគេហៅថាប្រព័ន្ធគេហៅថា Lane Departure Warning Lane Departure Warning ពិតជាមានសារៈសំខាន់ណាពេលខ្លះបងប្អូនបើកឡាននៅពេលយប់ឬជាពេលថ្ងៃបងប្អូនអាចទៅចុចទូរស័ព្ទឬក៏មានអារម្មណ៍ថាកុំលេងនៅពេលដែលបើកបងផ្លូវឆ្ងាយអញ្ចឹងណាអញ្ចឹងយើងបើកបងយើងរេចូលកន្លងផ្លូវគេអញ្ចឹងប្រព័ន្ធនេះគឺមានមុខងារជួយដាស់តឿនដល់អ្នកបើកបងថាហើយយើងចេញពីកន្លងផ្លូវគេបាទក៏ប៉ុន្តែនៅពេលដែលបងប្អូនគេថានៅតែបន្តរេចកោតចេញពីកន្លងផ្លូវគេយើងនឹងមានប្រព័ន្ធវាគេថា Lane Keeping Assist អូច្រើនណាស់ណាបាទអញ្ចឹងវានឹងធ្វើការញាក់ដៃកោតឲ្យអ្នកបើកបងបានដឹងថាត្រួតជូនយើងខុសកន្លងហើយបាទខុសកន្លងហើយនៅតែបន្តចេញពីកន្លងផ្លូវចឹងនឹងធ្វើការញាក់ចកោតនឹងទាញចកោតតិចឲ្យយើងចូលក្នុងកន្លងសុវត្ថិភាពអូខេកាន់តែពិសេសហ្មងនិយាយរួមខ្ញុំស្រឡាញ់ option ហ្នឹងហ្មងចឹងមកន័យថាមិនបាច់បារម្ភថាខ្លាចជិះទៅខុសកន្លងឬក៏ចូលលែនអ្នកដតីទេមែនទេគឺដឹងថារយុទ្ធហ្នឹងនៅក្នុងកន្លងសុវត្ថិភាពតែម្ដងបាទបាទចឹងទាំងអស់នេះហើយគឺជាកត្តាមួយសម្រាប់បងប្អូនដែលគាត់ជ្រើសរើសយកប្រព័ន្ធសុវត្ថិភាពរយុទ្ធជាចម្បងណាបាទបាទអត់តន់អស់ទេប្រិមិត្តអត់តន់អស់ទេចូលដល់ចំណុចទី3គឺតាក់ទងជាមួយនឹងប្រព័ន្ធ forward collision alert ដែលជាប្រព័ន្ធដែលប្រាប់ដំណឹងគ្រោះថ្នាក់នៅប៉ែកខាងមុខមានន័យថារថយន្តរបស់យើងនឹងធ្វើការកណនីជាមួយនឹងចន្លោះសវត្ថិភាពនៅប៉ែកខាងមុខឡានរបស់យើងកំពុងបើកបរណានេះរត់អញ្ចឹងមានន័យថាគឺកណនីធ្វើម៉េចឲ្យឡានរបស់យើងជាមួយនឹងឡានខាងមុខមានចន្លោះសវត្ថិភាពត្រឹមត្រូវបើសិនជាក្នុងករណីយើងជិះទៅគៀកពេកនៅឡានប៉ែកខាងមុខឬក៏មានអីចិត្តនឹងឆ្លងកាត់ខាងមុខណាវានឹងធ្វើការ alert ឲ្យយើងដឹងនេះរត់មិនត្រឹមតែ alert ទេដូចបច្ចៈខាងដើមគឺជាមួយនឹងរំញ័រកៅអីដើម្បីឲ្យអ្នកបកបោកាន់តែមានការប្រុងប្រៀបទុកជាមុនថែមទៀតបាទតែប៉ុណ្្នឹងហើយគឺយើងបានបោកជាមួយនឹងប្រព័ន្ធមួយទៀតគេហៅថាបើសិនជាអ្នកបកបោគាត់ alert ហើយតែគាត់អត់បានចាប់អារម្មណ៍ឬក៏គាត់ធ្វើការឈន់ប្រាំងអត់ទាន់នោះគឺយើងមានបំពាក់ជាមួយនឹងប្រព័ន្ធចាប់ប្រាំងដោយស្វ័យប្រវត្តិបាទបាទ automaticbreaking បាទគឺវានឹងធ្វើការចាប់ប្រាំងដោយស្វ័យប្រវត្តិនៅពេលដែលមានអ្នកថ្មើរជើងឆ្លងកាត់ឬក៏អីអញ្ចឹងទៅដើម្បីបញ្ជាក់ជាមួយនឹងការបុកប៉ះបែកខាងមុខបាទដោយសារតែពេលខ្លះអ្នកបុកបោគាត់អត់បានប្រុងប្រយ័ត្នឬក៏ពេលខ្លះគាត់ប្រថុយញុចពេកណាអញ្ចឹងប្រព័ន្ធនេះនឹងធ្វើការចាប់ហើយនឹងជន់ប្រាំងដោយស្វ័យប្រវត្តិហ្មងអញ្ចឹងមិនបាច់បារម្ភទេនេះរត់តែតោងប្រព័ន្ធរបស់នេះគឺបានបំពាក់ហើយស្រាប់ហើយហើយចង់បញ្ជាក់ចំណុចនឹងដែរមិនត្រឹមតឡានហើយនឹងម៉ូតូទេគឺសំបីតអ្នកថ្មើរជើងឬក៏អ្នកជិះកង់ក៏ប្រព័ន្ធនេះធ្វើការ detect ជូនអ្នកបើកបរដូចគ្នាអញ្ចឹងមានន័យថាមិនត្រឹមតែឡានឬក៏វត្ថុធំធំទេសំបីតម៉ូតូឬក៏មនុស្សដែលគាត់ឆ្លងកាត់ហ្នឹងត្រឹមត្រូវប្រព័ន្ធនេះអាចចាប់បានអញ្ចឹងមានន័យថាមិនមែនតតឡានធំឬក៏ម៉ូតូទេសំបីអ្នកថ្មើរជើងឬក៏អ្នកជិះកង់ក៏ចាប់បានដូចគ្នាហ្នឹងហើយអូខេអញ្ចឹងអ្វីដែលកាន់តែពិសេសពីលើសហ្នឹងទៀតនេះរត់ចំណុចដល់ចំណុចទី4បាទហ្នឹងហើយបាក់ដីសម្រាប់ប្រព័ន្ធទី4គេហៅថាប្រព័ន្ធ adaptive cruise control ដែលជាប្រព័ន្ធមួយគេហៅថាប្រព័ន្ធរក្សាបន្ថែមនិងបន្ថយល្បឿនដោយស្វ័យប្រវត្តិទៅតាមរយន្តខាងមុខអូអញ្ចឹងមិនត្រឹមតែមានគេហៅថាប្រព័ន្ធដែលបាក់ដីបានជំរាបជូនមិញទេបាទតាក់ទងជាមួយនឹងប្រព័ន្ធរក្សាកម្រិតទៅតាមរយន្តខាងមុខក៏ប៉ុន្តែក្រៅពីនឹងក៏យើងនៅមានប្រព័ន្ធគេហៅថាបន្ថែមបន្ថយនិងរក្សាល្បឿនដោយស្វ័យប្រវត្តិដែរបាទអញ្ចឹងសម្រាប់បងប្អូនពេលខ្លះគាត់បើកបរផ្លូវឆ្ងាយណាអូខេប្រជុំរត់តាមខេតណាបាទគាត់រត់តាមខេតតាមផ្លូវឆ្ងាយទៅមានអារម្មណ៍ថារៀងស្ពឹកសពូនជើងនៅពេលដែលជន់រាជន់ហ្វ្រាំងអីចឹងទៅ
អញ្ចឹងប្រព័ន្ធហ្នឹងគឺវាមានមុខងារសំខាន់មែនទែនជួយនៅពេលដែលយើងគេថាខ្ជិលជន់ហ្វ្រាំងឬក៏ជន់ហ្គែរអញ្ចឹងតែមានថាវាបើកបေါ်ដោយស្វ័យប្រវត្តិដែលតាមរថយន្តខាងមុខហ្នឹងណាឧទាហរណ៍រថយន្តខាងមុខឡើងដល់ល្បឿន80គីឡូម៉ែត្រក្នុងមួយម៉ោងរថយន្តរបស់យើងក៏ឡើងដល់ល្បឿន80គីឡូម៉ែត្រក្នុងមួយម៉ោងណាបាទបាទក៏ប៉ុន្តែដោយឡែកចាក់ស្រាយបើសិនជារថយន្តខាងមុខបថយល្បឿនទៅដល់60ដល់50គីឡូម៉ែត្រក្នុងមួយម៉ោងរថយន្តនោះរថយន្តរបស់យើងនឹងធ្វើការសម្របខ្លួនទៅតាមរថយន្តខាងមុខអញ្ចឹងសុវត្ថិភាពអូងាយស្រួលមែនតើហ្មងនេះរថយន្តបានន័យថាយើងរត់ដោយអូតូមិនបាច់តាមជន់ហ្គែរហើយពេលដែលឡានខាងមុខលឿនយើងលឿនតាមដែរប៉ុន្តែគេបថយបើថាយើងបថយតាមដែរដើម្បីបញ្ជាក់ជាមួយនឹងគ្រោះថ្នាក់បាទបាទមានន័យថារថយន្តនេះពិតជាឆ្លាតវៃមែនតើទៅលើការបើកបរអូខេហើយចុះបើតាក់ទងមួយប្រព័ន្ធហ្វ្រាំងវិញរត់តើបំពាក់ប្រព័ន្ធហ្វ្រាំងអីគេខ្លះព្រោះខ្ញុំឮថាបំពាក់ច្រើនមែនតើហ្មងបាទបាទភក្តីអរគុណបងប្អូនទស្សនិកជនរថយន្ត Charlet Equinox សេរីថ្មីរបស់យើងគឺត្រូវបានបំពាក់ជាមួយនឹងប្រព័ន្ធហ្វ្រាំងសុវត្ថិភាពច្រើនមែនតើដែលធ្វើថាมันអាចនឹកស្មានដល់អីចឹងបាទបាទអញ្ចឹងប្រព័ន្ធហ្វ្រាំងទី1គឺជាប្រព័ន្ធហ្វ្រាំង ABS ប្រព័ន្ធហ្វ្រាំងទី2ប្រព័ន្ធហ្វ្រាំងPDA បាទប្រព័ន្ធហ្វ្រាំងបាញ់ចែកសម្ពាធប្រេង EBD បាទប្រព័ន្ធទប់លំនឹងផ្លូវកោងទៅកោងផ្លូវកាយបាទប្រព័ន្ធហ្វ្រាំងទប់ក្នុងផ្លូវកោង ECS បាទប្រព័ន្ធហ្វ្រាំងគេហៅថាបញ្ជិះការរអិលណាពេលថាយើងបើកមកទៅលើផ្លូវរអិលចឹងយើងមានប្រព័ន្ធហ្វ្រាំង TSC ដើម្បីជំនួយបន្ថែមបាទបាទនេះរត់បាទបន្ថែមទៅលើហ្នឹងក៏យើងមានប្រព័ន្ធឡើងចំណោតចុះចំណោតការពារពេលបងប្អូនពេលឡើងចំណោតអត់ឲ្យថយមកក្រោយឬក៏ពេលចុះចំណោតគឺអត់ឲ្យឡានហ្នឹងលឿនជ្រុលទេគឺវាធ្វើការអបហ្វ្រាំងដោយស្វ័យប្រវត្តិអញ្ចឹងចំណុចប្រព័ន្ធហ្វ្រាំងទាំងអស់ហ្នឹងហើយនឹងមានច្រើនទៀតអញ្ចឹងគាត់ថាដោយសារយើងអត់អាច detail ទាំងអស់នៅក្នុងនេះបានទេព្រោះថាបើនិយាយមួយវិញគឺសឹងថាកន្លះម៉ោងទៅគាត់ថាប្រព័ន្ធហ្វ្រាំងក៏យល់អស់ដែរបាទហើយមិនត្រឹមតែប៉ុណ្្នឹងទេបើយើងនិយាយទៅលើប្រព័ន្ធផ្សេងផ្សេងទៅលើផ្សេងផ្សេងទៀតបងប្អូនក៏ចេះដឹងហើយភាគច្រើនឡានរបស់យើងខាង Challenge របស់យើងណាអត់ចោលទេជាមួយប្រព័ន្ធ D ប្រឆេះ2ចង្អាយបាទប្រព័ន្ធ D ប្រឆេះ2ចង្អាយហ្នឹងគឺជាប្រព័ន្ធមួយដែលអាចនិយាយថាជាប្រព័ន្ធដែល advanced technology ហ្មងក្នុងករណីវាជួយសម្រួលទៅដល់អតិជនឱកាសប្រើប្រាស់ឧទាហរណ៍គាត់ចតឡានចោលហាក្តៅកន្លះម៉ោងមួយម៉ោងអញ្ចឹងពេលដែលគាត់ចង់ចាប់ផ្ដើមបើកបោបន្តទៀតរថយន្តប្រកាសជាក្តៅហើយអញ្ចឹងវាផ្ដល់ហៅថាភាពអត់សូវ comfort ទៅដល់អ្នកបើកបោក៏ដូចជាក្រុមគ្រួសារនេះរត់ជាពិសេសបើសិនជាបងបងគាត់មានកូនទូចទៀតណាពេលខ្លះគាត់រត់ទៅដេសិនហើយបានគាត់ទុក5នាទីសិនមកគាត់ចាប់ផ្ដើមចេញដំណើរតែបើតាក់ទងជាមួយរថយន្ត Equinox របស់យើងវិញប្រិមត្តបងប្អូនពេលមិនអាចធ្វើការដេប្រឆេះពីចង្ងាយពី5ទៅ60ម៉ែត្រមុនមានន័យថាពីមុននឹងចេញពីហាងកាទៀវឬក៏កាហ្វេអីចឹងទៅពេលមិនអាចធ្វើការដេប្រឆេះមិនសិនត្រជាក់ខាងក្នុងធ្វើការដំណើរការមុនអញ្ចឹងតម្រុំតែយើងគិតលុយកាទៀវកាហ្វេហើយនេះរត់ឡានខាងក្នុងត្រជាក់សិបបាទអញ្ចឹងទោះបីជាគាត់មានកូនតូចក៏អាចចូលទៅដល់មានអារម្មណ៍ថាផាសុខភាពបាទបាទបាទខ្ញុំចង់ចោទសួរទៅលើចំណុចហ្នឹងដែរបាទអូចោឧបមាថាយើងដេហើយយើងឥឡូវជាប់មាត់និយាយជាមួយអ្នកស្គាល់គ្នាឬក៏យើងនិយាយយូរអញ្ចឹងណាអញ្ចឹងរថយន្តយើងមិនឆេះហើយមិនស៊ីសាំងស្លាប់ហើយត្រឹមត្រូវព្រោះនេះក៏ជាចំណុចមួយដែលអតិជនក៏តែងតែសួរដែរនេះរត់បានន័យថាពេលដែលអតិជនគាត់បានដេប្រឆេះពីចង្ងាយហើយចៃដន្យគាត់អត់ទាន់បញ្ចប់ជាមួយនឹងការហៅថានិយាយការងារជាមួយនឹងអតិជនរបស់គាត់ទេអញ្ចឹងកុំបារម្ភឡានរបស់យើងអត់ឆេះវល់ល្ងាចទេបានន័យថាបន្ទាប់ពីប្រឆេះហើយវានឹងធ្វើការដើរម៉ាស៊ីនត្រជាក់ដើម្បីឲ្យខាងក្នុងត្រជាក់ហើយបើសិនជាអតិជនអត់បានទៅចូលឡានទេរយៈពេលត្រឹមតែ10នាទីទេនេះរត់រថយន្តនឹងធ្វើការបន្លត់ម៉ាស៊ីនដោយខ្លួនឯងអញ្ចឹងមានន័យថាមិនបាច់បារម្ភថាឆេះដល់ល្ងាចទេបើន័យថា10នាទីក្រោយបើប្រិមិត្តជាប់ដៃរវល់រថយន្តនឹងធ្វើការបន្លត់ដោយខ្លួនឯងអូតូម៉ាទិកអញ្ចឹងគឺថាឆ្លាតវៃមែនទែនអញ្ចឹងនេះជាចំណុចមួយដែលថាអតិជនគាត់អត់សូវដែលបានដឹងគាត់អត់ដឹងថាតើចំណុចណាមួយផ្ដល់អត្ថប្រយោជន៍យ៉ាងម៉េចអញ្ចឹងថ្ងៃនេះគឺយើងហែកយើងមកឲ្យអតិជនដឹងហ្មងថាចំណុចមួយមួយមួយគឺ detail គឺអញ្ចឹងបាទមិនតន់អស់ទៀតតកតងសម្បីតកង់រថយន្តរបស់យើងនេះរត់ក៏បានបំពាក់ជាមួយប្រព័ន្ធថ្លឹងសម្ពាធខ្យល់ដោយស្វ័យប្រវត្តិដែលយើងហៅថាប្រព័ន្ធ TPMS បាទគឺវានឹងធ្វើការបំពាក់ជាមួយនឹងការថ្លឹងដោយស្វ័យប្រវត្តិទៅលើកង់នីមួយនីមួយបញ្ជាក់នៅលើតាប់ឡូដើម្បីឲ្យអ្នកបងងាយស្រួលដឹងថាសម្ពាធខ្យល់កង់របស់គាត់នឹងប្រមាណគីឡូបាទឥឡូវឧទាហរណ៍ថានេះរត់កំពុងតែបើកបបចាប់ថាកង់មួយគាត់ស្ទើរខ្យល់ឬក៏យើងកាន់ដីគោអីអញ្ចឹងទៅអញ្ចឹងវាស្ទើរខ្យល់វានឹងធ្វើការ alert តអ្នកបើកបបដឹងហ្មងឲ្យរត់ឲ្យដឹងហ្មងថាកង់មុខក្រោយឆ្វេងឬក៏ស្ដាំកំពុងតែស្ទើរខ្យល់ហើយអញ្ចឹងអាចហៅកន្លែងណាប៉ះឬក៏កន្លែងណាសោះអាហើយទៅព្រោះដោយសារអញនិយាយថាយើងដោយកង់ឬក៏ដោះកង់កណ្ដាលផ្លូវក៏អត់ស្រួលដែរ
ជាពិសេសទៅលើបងបងស្រីស្រីអ្នកប្រើទៀតអញ្ចឹងគ្រាន់តែឃើញសញ្ញាហ្នឹងគាត់អាចទៅរកកន្លែង check ឲ្យហើយអញ្ចឹងខ្ញុំគិតថាចំណុចទាំងអស់នេះហើយដែលធ្វើឲ្យរថយន្ត Equinox series ថ្មីរបស់យើងគឺជារថយន្តដែលបំពាក់ជាមួយប្រព័ន្ធ safety ច្រើនជាងគេបាទហើយនេះគាត់តែជាចំណុច safety មួយផ្នែកនៃរថយន្តទេបាទយើងនៅមានចំណុច comfortable ដែលផ្ដល់ផាសុកភាពជំនួយការបើកបរនិងភាពងាយស្រួលទៅដល់អ្នកជាម្ចាស់ឡានទៀតអញ្ចឹងសង្ឃឹមថា talk show នៅអាទិត្យក្រោយយើងនឹងបានបំពេញបន្ថែមជាមួយនឹងចំណុចពិសេសពិសេសទៅលើរថយន្តផ្សេងផ្សេងដទៃទៀតជាពិសេសគឺ Equinox របស់យើងហ្មងបាទបាទអញ្ចឹងតកតងជាមួយនឹងកម្មវិធី Challenge Talk Show របស់យើងក៏បានឈានមកដល់ទីបញ្ចប់សង្ឃឹមថាអ្វីដែលជាចំណេះដឹងដែលខ្ញុំបាទទាំងពីរបានបង្ហាញក៏ផ្ដល់ជូនអតិជននិងជាផ្នែកមួយដែលជំរុញអតិជនធ្វើការសម្រេចចិត្តយករថយន្ត Equinox ជារថយន្តប្រើប្រាស់ប្រចាំថ្ងៃរបស់យើងជាចុងក្រោយសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចចេញមកទស្សនារថយន្តផ្ទាល់នៅអាគារដាក់តាំងបង្ហាញរថយន្ត Challenge ប្រចាំប្រទេសកម្ពុជាដែលមានទីតាំងនៅអាគារ115បណ្ដាផ្លូវសហព័ន្ធរុស្ស៊ីឬក៏អាចទំនាក់ទំនងតាមលេខទូរស័ព្ទ0985 83832ឬក៏093 889 8888ខ្ញុំបាទនេះរ៉ូតបាទខ្ញុំបាទភក្តីសូមអរគុណជួបគ្នាជាមួយនឹងអេពីសូតក្រោយទៀតបាទសូមជម្រាបលា